យកចេកខ្ចី បាទ អូចេកខ្ចីឯងអើយ ងាយបានហូបផ្អែមចេក ណែ ខ្ចី ណែណែ ណា ម៉ែណែកុំមក បាយហូប ណែម៉ែណែ មិនឯងមិន បាយហូប យាយ មិន ចេកខ្ចី ឯង ហូប ហៅមកឆ្ងាយមែនចាំបាច់រត់ចេញក្រៅផ្ទះសិន ហើយ យាយដែលបានហូបទេណា អត់ងាយទេ មកតកែវអត់មានណាគេធ្វើទេ ខ្ញុំចង់ចេះបើថាជ្រុលតែធ្វើអញ្ចឹងខ្ញុំចង់យកអង្គលីងទៅខ្លះ យកទៅម៉េចធ្វើអី ហើយបើថាហូបអត់កើតទេក៏កោហ្មង ណែឯង បាទ ត្រៀមឆ្នាំងត្រៀមអីសុំគាត់មកឆ្នាំងយកទៅផ្ទះចែកបងប្អូន ហ្នឹងហើយខ្ញុំចាំយកចែកបងប្អូនខ្ញុំនៅពងចាមខ្លះអត់មានដែរបានហូបទេ យើងស្អែកទៅភ្លក់ចេកខ្ទិះចេកខ្ចី ដល់ឆ្ងាញ់ហើយណា ទៅវិញងាយចាប់បាន គិត ហូប ទៅពីគ្រួសារនេះចង់ដឹងរឿងគេណា ក្រក់ឲ្យយើងនេះ ញៀបសួរលោកអ่ะសួរ មួយ គួយ ចាទៀត ពូបានពិភាក្សាគ្នាហើយម្នាក់ម្នាក់គាត់ទៅលឺសូចេកខ្ទិះចេកខ្ចីរត់ទៅលេបទឹកមាត់ លៀន លេបទឹកមាត់ ប៉ុន្មានទេ ទឹក លោកអើយ មាត់លេបម្នាក់អស់5លីត្រហើយ ឆ្ងាញ់ឆ្ងាញ់ដល់ ចឹងសូមក្មួយធ្វើរបៀបធ្វើមកក្មួយ បាទ ឥឡូវមានគ្រឿងផ្សំអស់ហើយរបៀបធ្វើ តើគាត់តា អឺដំបូងយើងដាក់ខ្ទិះ